តើចំណោទបរិមាហ្នឹងមានន័យយ៉ាងដូចម្ដេចស្អីទៅហៅថាបរិមាពាក្យថាបរិមាវាមានន័យពីរបរិមាវាអាចអតិអតិបរិមាគេអតិគឺធំបំផុតអតិអតិបរិមាគឺវាអាចធំបំផុតតម្លៃតម្លៃ S តម្លៃតម្លៃអនុគមនេះតម្លៃអនុគមនេះធម្មតាតម្លៃអនុគមហ្នឹងវាប្រែប្រួលទៅតាមអីប្រែប្រួលទៅតាម x តម្លៃ x ខ្លះធ្វើឲ្យអនុគម m នេះមានតម្លៃធំបំផុតគេហៅថាអតិបរមាតម្លៃ x ខ្លះធ្វើឲ្យអនុគមមានតម្លៃតូចគេហៅថាអអីអបបរមាអបអបបរមាអញ្ចឹងបរមាវាមានអតិគឺធំបំផុតមានអបតូចបំផុតអញ្ចឹងតម្លៃ x ធ្វើឲ្យអនុគមធំបំផុតក៏បានទូចបំផុតក៏បានស្អីទៅធំបំផុតជាមួយខ្សែកោងណែខ្សែកោងរបស់អនុគម F នេះឃើញទេនេះកន្លែងនេះឡើងដល់កំពូលហើយតម្លៃនេះតម្លៃនេះតម្លៃនេះគឺតម្លៃនេះគេថានេះឡើងដល់កំពូលឡើងដល់អតិបរមាឡើងដល់អតិបរមានៃរូបនេះបញ្ជាក់ថាកន្លែងហ្នឹងចំណុចហ្នឹងហើយគឺចំណុចជាតម្លៃ F តម្លៃ F តម្លៃ Fx ដែលមានតម្លៃអតិអតិបរមាតម្លៃអតិបរមាឃើញទេអនុគមកើនតម្លៃវាឡើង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 តាម x ឡើងឡើងឡើងបរត់នេះឡើងដល់កំពូលឡើងដល់អតិចុះវិញចុះវិញនេះគឺនេះគឺលំនាំខ្សែកោនោះអាចឲ្យបញ្ជាក់តម្លៃវាតម្លៃអតិចុះតម្លៃអបបរមាជាងការញាក់ខ្សែកោអបបរមាវាទៅយ៉ាងអនុគមចុះតម្លៃ f ចុះទៅតាម x ចុះចុះដល់នោះវាឡើងវិញហ្នឹងឡើងវិញឡើងវិញឡើងវិញអញ្ចឹងកន្លែងហ្នឹងកន្លែងហ្នឹងគេហៅអបចុះដល់កំពូលចុះដល់កំពូលតម្លៃ fx នេះតម្លៃ fx កន្លែងនេះគេហៅថាអអបអបបរមាតម្លៃតូចបំផុតតម្លៃតូចបំផុតតែមុខតែហ្នឹងតម្លៃហ្នឹងគឺតូចបំផុតហើយអញ្ចឹងចំណោទអតិចំណោទបរមានេះគេចង់សួរតែចេះជួនកាលគេសួរថាតើ x ត្រូវយកតម្លៃណាណែ x ត្រូវយកតម្លៃណាដែលធ្វើឲ្យ f នេះមានតម្លៃអតិបរមាចំណោទគេសួរអញ្ចឹងគេអាចសួរថាតើ x យកតម្លៃណាដើម្បីឲ្យអនុគមនេះដើម្បីឲ្យអនុគមរបស់យើងនេះមានតម្លៃអតិបរមាគេអាចសួរអញ្ចឹងជួនកាលគេអាចសួរម្យ៉ាងដែរថាតើ x ទៅយកតម្លៃណាដើម្បីឲ្យអនុគមនេះមានតម្លៃតូចបំផុតគឺអបបរមាអញ្ចឹងគ្រូបញ្ជាក់ម្ដងទៀតពាក្យថាចំណោទបរមាមានពីរទេរោគ x ណារោគ x ណារោគ x រោគ x ដើម្បីអីគេសួររោគ x ទេរោគ x ដើម្បីអីដើម្បីឲ្យអនុគម f ដើម្បីអនុគម f យកតម្លៃធំបំផុតនេះសំណួរគេអាចសួរអញ្ចឹងជួនកាលសំណួរគេអាចសួរថារោគ x ដើម្បីឲ្យតម្លៃ f យកតម្លៃតូចបំផុតអញ្ចឹងមានពីរទេអញ្ចឹងចំណោទមានពីរឥឡូវយើងមើលខ្ញុំនឹងយកឧទាហរណ៍ដើម្បីបង្កើតចំណោទដែលតាក់ទងទៅនឹងបរមាដើម្បីបង្កើតចំណោទហ្នឹងគឺចង់សួរថាតើ x យកតម្លៃណាដើម្បីឲ្យ f យកតម្លៃធំបំផុតឬក៏រក x ដើម្បីឲ្យ f យកតម្លៃតូចបំផុតនេះគឺនេះហៅថាចំណោទបរមាមានន័យយ៉ាងនេះឯងឥឡូវយើងមើលយើងមានការ៉េចតុកោណកែងចតុកោណកែងចតុកោណកែងអញ្ចឹងចតុកោណកែងនេះគេប្រាប់ថាមានផ្ទៃវានេះផ្ទៃផ្ទៃវាមាន36ម៉ែត្រការ៉េគេមានផ្ទៃប៉ុន្តែជ្រុងអត់ដឹងប៉ុន្មានទេជ្រុងអត់ដឹងប្រមាណទេជ្រុងប៉ុន្តែគេដឹងថាផ្ទៃនេះផ្ទៃផ្ទៃចតុកោណកែងនេះ36ម៉ែត្រការ៉េអញ្ចឹងគេសួរថាគេចង់សួររកជ្រុងជ្រុងរបស់វានេះគេថាឥឡូវគេមានផ្ទៃផ្ទៃរបស់គេប៉ុណ្ណឹងគេសួរថាជ្រុងទៅយកប្រមាណជ្រុងនេះ x យកប្រមាណ y យកប្រមាណដើម្បីឲ្យបរិមាត្រនេះដើម្បីបរិមាណខ្លីបំផុត ដើម្បីបរិមាត្រខ្លីបំផុតបរិមាត្រខ្លីបំផុតចំណោនេះគេចង់និយាយថាឥឡូវគេឲ្យដីគេប្រាប់ថាអ្នកឯងទៅចាប់ដីចាប់ដីគេឲ្យថាគេឲ្យអ្នកឯងតែ36ម៉ែត្រការ៉េទេផ្ទៃ36ម៉ែត្រការ៉េទេអញ្ចឹងអ្នកឯងចាប់ដីចាប់យ៉ាងម៉េចចាប់ទៅធ្វើម៉េចឲ្យមានផ្ទៃតែ36ម៉ែត្រការ៉េទេអញ្ចឹងក្នុងការចាប់ដីក្នុងការចាប់ដីជួនកាលខ្ញុំយកចេះក៏បានដែរខ្ញុំអាចថាបើឥឡូវខ្ញុំយកអីខ្ញុំយក3ម៉ែត្រនេះខ្ញុំយក3ម៉ែត្រខ្ញុំយក3ម៉ែត្រយក3ម៉ែត្រខ្ញុំដាក់កន្លែង3ម៉ែត្រខ្ញុំយកទៅតឹង3ម៉ែត្រខ្ញុំយកបណ្ដោយណែខ្ញុំយកបណ្ដោយវែងហ่าបណ្ដោយរបស់ខ្ញុំខ្ញុំយកបណ្ដោយមកខ្ញុំយកបណ្ដោយនឹង12យកបណ្ដោយ12ម៉ែត្រអញ្ចឹងខ្ញុំបានផ្ទៃនេះគឺបានផ្ទៃរបស់ខ្ញុំនោះក៏បាន3គុណនឹង12 36ម៉ែត្រការ៉េដែរ36ម៉ែត្រការ៉េដែរប៉ុន្តែខ្ញុំសួរថាចេះខ្ញុំសួរថាចុះបរិមាត្ររបស់ខ្ញុំប្រមាណបរិមាត្រលើបរិមាត្រ3បូក12បូក3បូក12បរិមាត្រវាពេស្មើបរិមាត្រវាគឺ2ដងយើងដឹងរូបមន្តបរិមាត្រ2ដងយកទៅតឹងបូកបណ្ដោយបូកទៅគឺបាន15 3បូក12 15គុណទៅឃើញបានគុណទៅឃើញ30ម៉ែត្រទេណាឃើញ30ម៉ែត្រគុណទៅឃើញ30ម៉ែត្របើខ្ញុំយកអញ្ចឹងគុណនឹង30ម៉ែត្រនេះគឺជំរើសទី1ដែលខ្ញុំយកអញ្ចឹងសម្រាប់យកអញ្ចឹងខ្ញុំសម្រាប់យកអញ្ចឹងប៉ុន្តែអ្នកខ្លះគេថាឥឡូវខ្ញុំយកចេះទៅខ្ញុំយកទៅតឹងធំតិចយកតឹងធំនេះ4តឹងធំ4ហើយខ្ញុំយកបដោយយកតែ9នេះបដោយយកតែ9នេះបដោយយកតែ9បដោយ9អញ្ចឹងខ្ញុំក៏ឃើញអីខ្ញុំមានផ្ទៃចតុកោណកែងនេះគឺ4គុណ9 36ម៉ែត្រការ៉េដែរប៉ុន្តែខ្ញុំសួរថាចេះណែបើខ្ញុំយកអញ្ចឹងបរិមាត្រពេលខ្ញុំធ្វើលបងបរិមាត្រខ្ញុំបានបរិមាត្រខ្ញុំ4បូក9បូក4បូក9បានន័យថាបរិមាត្រវា2 2 4បូក9វាឡើងមក13 13 13ស្មើប៉ុន្មានស្មើ20 26ឃើញទេបរិមាត្ររបស់ខ្ញុំផ្ទៃដូចគ្នាទេប៉ុន្តែបរិមាត្ររបស់ខ្ញុំតិចជាងបរិមាត្រហ្នឹងឃើញទេអញ្ចឹងគាត់ដល់ឧទាហរណ៍ប៉ុណ្ណឹងអាចឲ្យយើងដឹងថាផ្ទៃនេះ36ម៉ែត្រការ៉េប៉ុន្តែបរិមាត្រអត់ដូចគ្នាទេបរិមាត្រអានេះបរិមាត្រនេះ30បរិមាត្រអានេះ26ខ្ញុំចង់សួរថាតើខ្ញុំចង់បានខ្ញុំចង់បានអីខ្ញុំចង់បានចតុកោណកែងមួយចតុកោណកែងមួយដែលមានផ្ទៃកាឡា36ម៉ែត្រការ៉េដូចនេះប៉ុន្តែបរិមាត្រវានេះខ្លីពីព្រោះខ្ញុំចង់បានដី36ម៉ែត្រការ៉េដូចគ្នាប៉ុន្តែខ្ញុំធ្វើលបងចំណាយពេលធ្វើលបងនេះបវែងធ្វើលបងនេះធ្វើម៉េចឲ្យវាខ្លីធ្វើម៉េចឲ្យវាខ្លីខ្ញុំអត់ចង់បានអានេះទេអានេះពិតមែនតែមានផ្ទៃដូចគ្នាប៉ុន្តែធ្វើលបងអស់30ម៉ែត្រអស់លុយច្រើនណាស់អានេះដល់26ទេសួរថាមានអាមួយណាដែលមានបរិមាត្រទូជាងនឹងឬទេទូជាងនឹងខ្លីជាងនឹងឬទេខ្ញុំចង់រកអាខ្លីបំផុតហ្នឹងឯងខ្លីបំផុតនេះនៃខ្លីបំផុតអញ្ចឹងដើម្បីដោះស្រាយចំណោទនេះគេត្រូវបង្កើតអនុគមហើយអនុគមរបស់យើងគឺចង់មិនចង់អនុគមគឺបរិមាត្រជាអនុគមហើយបរិមាត្រជាអនុគមហើយហើយយ៉ាងម៉េចអថេនេះគឺរង្វាស់ជ្រុងហើយរង្វាស់ជ្រុងនៃ នៃចតុកោណកែងជាអថេហើយនេះជាកំណត់ដែលយើងត្រូវស្វែងយល់ចំណោទរបៀបរករបៀបដោះស្រាយខ្ញុំបង្កើតអនុគមហើយអនុគមជាដឹងបរិមាត្រអនុគមឥឡូវខ្ញុំតាងអី x y នេះជាជ្រុងជារង្វាស់ជ្រុងខ្ញុំតាងអញ្ចឹងខ្ញុំទៅដើម្បីបង្កើតអនុគមនោះជាដំណាក់កាលលំបាកបំផុតបង្កើតអនុគមជាបង្កើតបាទបង្កើត x ទៅបង្កើត y ទៅជារង្វាស់ជ្រុងជាអថេអថេមានរហូតដល់2អញ្ចឹងហើយនេះជាជ្រុងនៃចតុកោណកែងអញ្ចឹងអនុគមរបស់យើងនេះគឺអីអនុគមជាបរិមាត្របរិមាត្រយ៉ាងម៉េចយើងដឹងហើយបរិមាត្របរិមាត្រឥឡូវមុននឹងបង្កើតបរិមាត្រយើងដឹងថានេះបើកាលណាខ្ញុំឲ្យ x ជាជ្រុង x គុណ y គឺគឺអីគឺអីគឺគឺគឺជាគឺជាផ្ទៃកាឡាអញ្ចឹងក្នុង2ហ្នឹងខ្ញុំទុកតែមួយ y ស្មើនឹង36លើ x អញ្ចឹងនេះមិនមែនជាអនុគមទេគឺជាតំណាក់តំណងរវាងជ្រុងឥឡូវអនុគមខ្ញុំបង្កើតអនុគមអនុគមគឺបរិមាត្រ px ខ្ញុំត្រូវការតែអនុគមដែលមានអថេ x ខ្ញុំត្រូវការតែអក្សរមួយអត់ត្រូវការអក្សរ2ទេដោយសារអត់ត្រូវការអក្សរ2ហ្នឹងហើយបានគេយើងសមាធិកម្មគេឲ្យ x គុណ y ស្មើ36យើងទាញបំបត្តិមួយទៅតិចទៀតយើងទុកតែ x អញ្ចឹងបរិមាត្រវាបរិមាត្រយើងដឹងហើយគឺយក2ដងគឺយកទៅតឹងបូកបណ្ដោយគុណនឹង2អញ្ចឹងនេះជាអនុគមនេះជាអនុគមពេលបានអនុគមយើងដឹងអនុគមរបស់យើងវាជាប់អក្សររហូតដល់2គឺ x បូក y ប៉ុន្តែយើងមិនបដោយឲ្យមានអក្សរ2ទេខ្ញុំចង់បំបត្តិទុកតែ x ទេបំបត្តិ y ដើម្បីបំបត្តិ y យក y ជំនួសចូលផ្លុកទៅធ្វើមកជំនួសចូលនេះ 2x ដដែល y คล้ายខ្លួនទៅ36លើ x អញ្ចឹងខ្ញុំបានអនុគមមួយ 2x គុណទៅវាឃើញចឹងបានអនុគមមួយដែលមានអនុគមគឺ p អថេគឺ x នេះគឺអនុគមដែលយើងបង្កើតចុងក្រោយគេហើយយើងបង្កើតទៅបានអញ្ចឹងគឺដំណាក់កាលសូមបញ្ជាក់ថាចំណោទបរិមាដំណាក់កាលលំបាកបំផុតគឺបង្កើតអនុគមហ្នឹងហើយបង្កើតអនុគមលំបាកណាស់តើយើងចេះវិភាគចេះតាងអញ្ញត្តិចេះស្គាល់មួយណាជាអនុគមបង្កើតឬអបគមជួនកាលអនុគមបង្កើតហើយមានអញ្ញត្តិ2តែបំបត្តិមួយទៀតបញ្ហានេះជាបញ្ហាស្មុគស្មាញគេចាត់ទុកលំបាកបំផុតចំណោទគឺបង្កើតអនុគមពេលបានអនុគមចង់ដោះស្រាយងាយទេគឺរក derivative រក derivative derivative គឺយើងគណនា derivative ទៅគណនា derivative គណនា derivative derivative នេះមាន2តួខាងនេះមាន2តួ2តួ 2x derivative គឺអីគឺ2 derivative p' ស្មើនឹងនេះ derivative នេះស្មើនឹង2ចុះ derivative នេះ derivative នេះយើងដឹងហើយយើងអាចមិនចង់រក derivative ហ្នឹងចង់រក derivative ហ្នឹងយើងតួនេះខ្ញុំអត់សេអញ្ចឹងខ្ញុំសេ72ខ្ញុំសេ72 x នេះប្រភាគមែនប៉ាខ្ញុំសេ x ដក1 x ដក1ពេលខ្ញុំរក derivative នេះខ្ញុំយកដក1មកវាទៅដកដកដក72ដក72ដក72 x ដក1ដក1 n ស្មើដក1អញ្ចឹង n ដក1ដក1ដក1វាដក2វាទៅជា x x ដក2 x ដក2ខ្ញុំអត់ទុកទេខ្ញុំសរសេរវាទៅចេះណានេះអានេះវាទៅចេះឃើញទេនេះទៅចេះអញ្ចឹងរបៀបគណនា derivative របៀបគណនា derivative គឺលំបាកទៀតដែរគឺសិស្សពេលបង្កើតបានអនុគមហើយត្រូវគណនា derivative ឲ្យត្រូវគណនា derivative ខុសគឺគឺគឺយើងខុសលើបាន derivative ហើយធ្វើម៉េចបាន derivative ធ្វើម៉េចយើងចង់សិក្សាអីយើងចង់សិក្សាថាចេះសិក្សាថាចង់សិក្សាបអនុគមនេះអនុគមនេះចុះទៅនេះចុះទៅតាមតម្លៃ x ចុះដល់អចុះដល់អីចុះដល់អាអាអីបរិមាណនេះខ្លីបំផុតគឺអបបរិមាណខ្លីបំផុតដើម្បីអាចដឹងអនុគមនោះវាចុះគេត្រូវសិក្សាគេដឹងហើយពេល derivative នេះពេល derivative ហ្នឹងពេល derivative នេះ derivative p' នេះពេល derivative p' នេះវាអវិជ្ជមានកាលណាអវិជ្ជមានអនុគមនេះចុះ ឡើងវិញពេល derivative បរិមាត្រនេះវិជ្ជមានវាឡើងវិញវាឡើងវិញវាឡើងវិញអញ្ចឹងយើងដើម្បីសិក្សាតម្លៃបរិមាគេទៅសិក្សានេះសញ្ញា derivative នេះសិក្សាសញ្ញា derivative នេះអញ្ចឹងខ្ញុំសិក្សាសញ្ញា derivative ខ្ញុំសិក្សាសញ្ញា derivative នេះខ្ញុំត្រូវមិនត្រូវទុកអញ្ចឹងឯងខ្ញុំធ្វើអញ្ចឹងអញ្ចឹង derivative របស់យើងមានអីមានភាគយកមានភាគបែងប៉ុន្តែភាគបែងរបស់យើងអីសិក្សាសញ្ញា derivative ហ្នឹងដោយសារថាភាគបែងរបស់យើងនេះភាគបែងរបស់យើងជាការ៉េវិជ្ជមានហើយអញ្ចឹងខ្ញុំអត់ត្រូវការសិក្សាវាទេខ្ញុំត្រូវការសិក្សាតែភាគអីភាគយកពីព្រោះភាគបែងវាការ៉េវិជ្ជមានហើយខ្ញុំចង់ដឹងវិជ្ជមានអវិជ្ជមានខ្ញុំតាក់តងតែអីខ្ញុំតាក់តងតែអីតែភាគអីភាគយកយកតែ2 x ការ៉េដក72យកមកសិក្សាឥឡូវខ្ញុំសិក្សាអធិរភាពខ្ញុំឲ្យ derivative ស្មើនឹង0នេះខ្ញុំយកភាគយកមកសិក្សាចឹងទៅខ្ញុំបាន x នេះពេលខ្ញុំយក2ដាក់កតាទៅវា x ការ៉េដក36ខ្ញុំគណនាទៅគឺ x ស្មើនឹង6 x ស្មើ16ប៉ុន្តែខ្ញុំដឹងថាជ្រុងអីជ្រុងរបស់ចតុកោណមិនអាចជាតម្លៃអវិជ្ជមានគឺត្រូវតែយក x ស្មើនឹង6គឺខ្ញុំរកដើម្បីសិក្សាអធិរភាពខ្ញុំសិក្សា derivative ខ្ញុំឲ្យ derivative ស្មើនឹង0ខ្ញុំរកបានសមីការ degree ទី2សមីការ degree ទី2នេះងាយទេខ្ញុំសម្រួល2 2ទៅវានៅសល់ x អីនៅសល់ x ការ៉េដក6ដក36ស្មើនឹង0នេះសមីការនេះធ្វើឲ្យយើងមានអីមានរឿង2ណាណា x ស្មើនឹង6 x ស្មើ16យើងអត់យកទេព្រោះតាមធម្មតាចតុកោណកែងមួយជ្រុងរបស់វាត្រូវតែយកចំនួនវិជ្ជមានអញ្ចឹងបានណាយើងនឹងសិក្សាតារាសិក្សាមិនខ្ញុំឲ្យតម្លៃ0 6នេះខ្ញុំយកតែ6ឯងយក6មកសិក្សាយក6មកសិក្សា6មកសិក្សាយើងឃើញថាម៉េចយើងឃើញថា6នេះ6នេះធ្វើ6នេះ6នេះធ្វើឲ្យនេះ6នេះហើយគេមើល derivative derivative នេះ derivative ខ្ញុំដឹងថានេះកាលណា x កាលណា x នេះតម្លៃវាមិនក៏ខ្ញុំដាក់ derivative នេះអវិជ្ជមាននេះតាមធម្មតាសិក្សាសញ្ញាត្រីធានេះគឺអានេះបូកដកនេះកន្លែងនេះ6វាមានអាម៉ាមាន0ណាបើខ្ញុំឲ្យតម្លៃ0 x 0វាអវិជ្ជមានខ្ញុំបញ្យល់កន្លែងអវិជ្ជមាននេះអវិជ្ជមាននេះអបមកខ្ញុំឲ្យកន្លែងនេះមាន1ខ្ញុំយក1មកខ្ញុំចង់ពិសោធន៍យក1 2 1ការ៉េ2ដកមកអវិជ្ជមានអញ្ចឹងខ្ញុំដាក់កន្លែងនេះអវិជ្ជមានកន្លែងនេះវិជ្ជមានដោយសារអីនេះ6ដាក់នេះ7 7 7គាត់ថា7អានេះវា7ការ៉េ49គុណនឹង2ឡើងឡើងអី49គុណ2 9ជាងដកទៅវាបូកអញ្ចឹងខ្ញុំដាក់សញ្ញានេះសម្គាល់ថា derivative នេះមានសញ្ញាដក derivative នេះមានសញ្ញាបូកគឺខ្ញុំអាចធ្វើ test តម្លៃនឹងបានបើសិនជាយើងអត់ចេះសញ្ញាត្រីធាធម្មតាសញ្ញាបើយើងយល់សញ្ញាត្រីធាយើងអាចបំពេញតម្លៃនេះសញ្ញានេះបានបើយើងអត់ចេះទេយើងធ្វើតេស្តដែរយើងធ្វើតេស្តឲ្យតម្លៃទូជាង6យកតម្លៃណាក៏ដោយគឺយើងឃើញថាបើវាឃើញថាវាអវិជ្ជមានយើងដាក់ដកអានេះវិជ្ជមានពេលដែល derivative អវិជ្ជមានអនុគមចុះនេះចុះចុះនេះឡើងអញ្ចឹងកន្លែងហ្នឹងជាតម្លៃតូចបំផុតបរិមាត្រនេះយកតូចបំផុតគឺត្រង់ x ស្មើនឹង6នឹងឯងត្រង់ x ស្មើ6នឹងឯងនេះជាខ្សែកោងនេះខ្សែកោងតែចាកោងចឹងអញ្ចឹងតម្លៃតូចបំផុតហើយតម្លៃតូចបំផុតហើយតម្លៃនេះហៅតម្លៃបរិមាត្រទេអនុគមរបស់យើងជាបរិមាត្ត្រហ្នឹងខ្លីបំផុតខ្លីត្រង់ណាខ្លីត្រង់កាលណា x ស្មើនឹង6អញ្ចឹងយើងខ្ញុំអាចពេលតាមតារាងនេះអាចឲ្យគេដឹងថាបញ្ជាក់ថា x ស្មើនឹង6បរិមាត្រខ្លីបំផុតអញ្ចឹងខ្ញុំសម្រេចយកខ្ញុំសម្រេចយកថាបើ x ស្មើ6នោះគឺវាធ្វើឲ្យបរិមាត្រខ្លីបើ x 6 y បាន y 6ដក36ចែក y ក៏ឃើញ6ដែរអញ្ចឹងខ្ញុំបានអីខ្ញុំបានចតុកោណវាទៅជាការ៉េហើយគេថាការ៉េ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 កាលណាការ៉េការ៉េការ៉េមួយដែលមានអីនេះ6យក6 6គុណ6ឃើញបានถึง36ណែតៃកាឡាវា36ប៉ុន្តែខ្ញុំចង់ដឹងបរិមាត្របរិមាត្រវាមិន p ស្មើអីបរិមាត្រវា p ស្មើនឹង6បូក6បូក6បូក6វាបាន24 24ត24ទេគេនេះខ្លីហ៎ទូជាងគេហើយ p ស្មើនឹង24នេះគឺតម្លៃទូជាងគេហើយបើយើងធៀបមើលអាដើមតែមុនបើយើងមើលឡើងវិញឡើងទៀតមើលបើយើងមាន30ណែបើខ្ញុំយកអញ្ចឹងយកអញ្ចឹងខ្ញុំយក3 12តៃកាឡា36តែបរិមាត្រ30បើខ្ញុំយក4 9តៃកាឡា36តែបរិមាត្រ26អញ្ចឹងបើខ្ញុំយកតាមនេះខ្ញុំយកតាមនេះខ្ញុំឃើញថាខ្ញុំយក6 6តៃកាឡា36ម៉ែត្រការ៉េតែបរិមាត្រតែ24ទេខ្លីណាធ្វើរបបអស់លុយតិចអញ្ចឹងចំណោទនេះគឺ